bông ôn thời trăm tha cục giang mà sân thì dương tầng mà sân thì dương tầng dương cất tha ui tầng na dương cất tha bọ bạn na đầm nào chỉ vật dương nâng tụi bạn nhưng chưa tha plei chậtนี่คือสำคัญเหมือนกันในการโรซี่ในการดำน้ำชีวิตมันนึกยังเรื่องหนึ่งกึศบ้านจ้าเรื่องหนึ่งกึศบ้านยังอาจจะเรื่องหนึ่งกึศทาไปบ้านหนึ่งยังอาจจะเรื่องหนึ่งกึศทาส่วนเอาไว้แต่ส่วนจริงเกย์đểยังส่วนเรื่องเปลี่ยนคือจักรวาลจักรใจอันนี้คือส่วนจริงเกมพอดหาเอาไว้đểกลัวคล้ายคือทากึศจานเรื่องหนึ่งกันแต่จานกรุบยางหนึ่งกันแต่ยับเยินจังยังมีจะเบิกแต่ปีนั้นจังเปลี่ยนแต่ใต้ยังเหมือนเป็นหล่าเฮ้ยยังฟังเธอการดูทีนี้ยังปลาจะบักสรุปตีนดูทีนี้เคยกรุบยางวิลอภาษาเคยลอยโจกงยังแต่ไหนยังแต่มันโน้อยลอยยังได้กงยังมีเคี้ยวโจยังแต่มันโน้อยเคยการลูกดักมีสนามอย่างยังตำแหน่งบ้าบนนะไอ้ตึงเลียนนั่นแหละใต้สุดท้ายกรุบบัดยางนั่นวิกัดล้างไปนะเอาเยอะตั้งไปไปเรียดยังดังเตียตั้งไปยังจูบบัดปีศาจมาจานไปหน้าเดี๋ยวยังจับดำตามตั้งยังดังไงไปนั่งจีบยังดังตามยังจับดำปะทูยังมีรำทางตั้งปียังฉลองกัดเมาจีจานจูเพลียงใส่จีจานเพื่อยังมีรำทางยังฉลองกัดเมาอย่างสตรองเหม็นเต้นhay nhom chỉ mình được đại miền sầm nắng để nhom qua bắt sầu tiên cứ chỉ vật nhom ở đại chơi lịch luôn chua bị bắt lực naก็nhomអាចឆ្លងបានbị bắt lựcនេះក៏ញោមឆ្លងបានយ៉ាងរលូនហើយមានអីល្អថ្មីទៀតអញ្ចឹងបងប្អូនច្បាប់ស្រូបទាញគឺអញ្ចឹងមិនថាបងប្អូនមិនគួរបោះបង់អ្នកទាំងអស់គ្នាមិនគួរបោះបង់ទេវាគឺជាវត្ថុដ៏មានតម្លៃប្រចាំជីវិតរបស់យើងវាគឺជាវិជាដ៏មានតម្លៃបំផុតចាម៉ែកូនឯងតាមតឹងជីវិតកូនឯងនឹងតាមតឹងកូនឯងចាំតែមើលតែចិត្តខ្លួនឯងចាកុំស្ដាប់រឿងទេច្រើនពេកចាបញ្ហាច្រើនគឺច្រើនអញ្ចឹងតតានតឹងច្រើនជីវិតនឹងលំបាកហើយរកវិធីរីលីសអាភាពតានតឹងហ្នឹងឲ្យបានតែយើងរកដំណោះស្រាយបែបអញ្ចឹងមិនថាចក្រវាលងាយសប្បាយនៅពេលដែលយើងយល់ពីច្បាប់ស្រូបទាញច្បាស់យើងនឹងដឹងថាពាក្យដែលគ្រូបាអាចារ្យនិយាយពាក្យដែលច្បាប់ស្រូបទាញបាននិយាយអត់មានខុសមួយម៉ាត់ទេងាយសប្បាយគិតឲ្យតិចរីករាយឲ្យច្រើនពាក្យហ្នឹងមិនខុសសំបីតែ 0.01 អង្សានៅពេលដែលយើងឡើងណាអូវាងាយសប្បាយនៅពេលដែលយើងកំពុងតែមានបញ្ហាបំផុតតែបើសិនជាយើងគិតថាងាយហើយសប្បាយបានជីវិតយើងនឹងឈប់ជួបបញ្ហាហ្នឹងនឹងមានផ្លូវដោះស្រាយហើយបញ្ហាហ្នឹងនឹងលេងតឹងតែបើយើងមិនអាចរីលៀសខ្លួនឯងបានយើងនឹងគិតទៅតាមហ្នឹងអូអញ្ចឹងចង់ពី A ដល់ Z ចាំតែមើលរកផ្លូវដកចេញអញ្ចឹងមិនថាខ្ញុំគ្រប់យ៉ាងដែលកើតឡើងអ្វីដែលខ្ញុំអាចคลิกបានគឺចក្រវាលអាហ្នឹងហើយទីបង្អែកលេខ1បងប្អូនណាពឹងវត្ថុស័ក្តិសិទ្ធិក៏ពឹងអត់បាន 100% ទេណាវត្ថុស័ក្តិសិទ្ធិកាន់ណាតតូទុនពឹងខ្លាំងបងប្អូននឹងកាន់តែខ្សោយកម្លាំងខ្ញុំឥឡូវខ្ញុំរើសជឿតាមង្គលច្រើនវត្ថុស័ក្តិសិទ្ធិគ្រប់តែបើឲ្យពឹងផ្អែកថាអូយឲ្យជួយកូនចៅនៅពេលដែលច្បាប់ស្រូបទាញខ្ញុំខ្លាំងខ្ញុំមិនដែលពឹងវត្ថុស័ក្តិសិទ្ធិណាទេអូខេអាចយើងមានខ្សែដៃមង្គលឬក៏ស្អីនៅផ្ទះអីមើលរូបភាពអីល្អអីមានចាតែបើថាឲ្យតអង្គុយបន់ស្រន់វត្ថុស័ក្តិសិទ្ធិគឺមានតែពេលដែលធ្លាក់ខ្លាំងបំផុតហើយភ្លេចចក្រវាលហើយបានតអង្គុយសាពះឲ្យសុំដល់ដូនតាកងម៉ាញាតកាទាំង7សណ្ដានតែបើមាន moment សុំដល់7សណ្ដាននឹងហើយគង់ធ្លាក់ព្រោះនៅពេលដែលច្បាប់ស្រូបទាញចក្រវាលពេញខ្លួនអត់មានពឹងខ្វល់ណាគឺផ្ដោតលើចក្រវាលហើយហ្នឹងជាពិសេសគឺឲ្យកម្លាំងចក្រវាលលេខ1ខ្លួនយើងគឺលេខ2ចាខ្លួនយើងគឺលេខ2តែនៅពេលដែលយើងខ្លាំងហ្មងចក្រវាលលេខ1យើងលេខ2វត្ថុស័ក្តិសិទ្ធិលេខ3វីតាមីនក្រមុំ SOVF ធ្វើឲ្យស្ត្រីមានភាពជឿជាក់ដូចវ័យ20ឆ្នាំ